បាទតំបន់កាយគ្រប់នឹងជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់បាទថ្ងៃនេះខ្ញុំបាទគូសារៈមានជាប្រភេទកូនឡានបង្ហាញពុកម៉ែបងប្អូនទៀតហើយបាទប្រភេទហ្នឹងគឺជាប្រភេទកូនឡានប្រភេទប៉ុង2ពុកម៉ែបងប្អូនប៉ុង2បាទបំពាក់ម៉ាស៊ីន190បាទ190ហ្នឹងគឺស្មើនឹង19សេះប្រភេទនេះគឺមានដេពុកម៉ែបងប្អូនម៉ាស៊ីនហ្នឹងគឺមានដេម៉ាស៊ីនតូតូបាទម៉ាស៊ីនហ្នឹងចាស់ទេបាទអត់ថ្មីទេគឺម្ចាស់គាត់គាត់យកម៉ាស៊ីនចាស់មកដាក់ទេបាទបើថ្មីក៏បានចាស់ក៏បានអត់អីទេបាទពុកម៉ែបងប្អូនឲ្យតែមានម៉ាស៊ីនគឺសេវលុយបានច្រើនបាទ ថ្ងៃនេះខ្ញុំបាទគូសារ៉ាត់បាទបង្ហាញពុកម៉ែបងប្អូនបាទពីការបាញ់ថ្នាំបាទអានេះគឺយើងបាញ់ថ្នាំបាទតើកម្លាំងបាញ់ថ្នាំរបស់វាគឺបានប្រមាណ100បាទទស្សនាទាំងអស់គ្នាបាទអាហ្នឹងយើងរោម៉ាស៊ីនល្មមៗទេបាទបើយើងរោខ្លាំងកម្លាំងទឹកក៏ខ្លាំងតាមហ្នឹងពុកម៉ែបងប្អូនប្រភេទនេះពុកម៉ែបងប្អូនកលាកាប់មុខក្រោយមានកាពីតាសបាទមានកាពីតាសកលាកាប់មុខក្រោយហើយប៉ុង2ពុកម៉ែបងប្អូនប៉ុង2បាទ4គុណនឹង4បាទប្រភេទនេះរៀងវាគឺតូចក្រឡឹងបាទពុកម៉ែបងប្អូនខ្នាតអឺ បើយើងនិយាយរឿងខ្នាតវិញខ្នាតវា3តោនចុះក្រោមពុកម៉ែបងប្អូនប្រភេទហ្នឹងយើងបាញ់ថ្នាំមានទុរេនចន្ទីបាទត្រូវហើយពុកម៉ែបងប្អូនបាទមួយអេមបាទមួយអេមបាទអានេះគឺយើងអត់ទាន់បានតឡើងម៉ាស៊ីនខ្លាំងប្រហែលទេបើយើងតឡើងមកល្មមបាទបើពុកម៉ែបងប្អូនបាញ់ពិតប្រាកដគឺតឡើងម៉ាស៊ីនខ្លាំងជាងហ្នឹងសេរីទឹកឲ្យខ្លាំងទៅគឺហុយបាទគឺមួយអេមបាទពុកម៉ែបងប្អូនប្រភេទនេះគឺយើងបានទាំងបាញ់បានទាំងដឹកហើយពុកម៉ែបងប្អូនដូចថាចង់កាត់ស្មៅកាត់អីគឺយើងពពាក់ម៉ាស៊ីនកាត់ស្មៅបានពីក្រោមទៀតក៏បានពីមុខក៏បានពុកម៉ែបងប្អូនបាទគឺបាទអូពោះល្អបាទអានេះយើងអត់ទាន់ស្រេធំទេបាទពុកម៉ែបងប្អូនគឺយើងស្រេធំគឺធំជាងហ្នឹងបាទបាទខ្ញុំបាទអត់មានអីច្រើនទេបាទប្រភេទហ្នឹងគឺយើងកែដោយស្នាដៃគុណខ្មែរបាទពុកម៉ែបងប្អូនណាដែលមានចំណាប់អារម្មណ៍អាចចង់បានបាទសាកសួរបានបាទ លុយមានអត់គ្រប់យើងមានម៉ាស៊ីនយើងយកម៉ាស៊ីនមកដាក់ចំណេញបាទពុកម៉ែបងប្អូនចំណេញបាទទឹកហ្នឹងគឺយើងបាញ់ក៏យើងគិតទៅវាសមនឹងជួបហើយបាទស្វាយស្លឹកស្វាយស្លឹកអីបាទពុកម៉ែបងប្អូនបាទខ្ញុំបាទអត់មានអីច្រើនទេបាទពុកម៉ែបងប្អូនបាទជួយគ្រប់គ្រងបាទស្នាដៃគុំខ្មែរយើងផងបាទសូមអរគុណនិងសូមគោរពលាបាទ